សូមគោរពជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាក្រោយមានបញ្ហាច្រើនមិនចេះចប់អ្នកនាងចនច័ន្ទលក្ខណាប្រកាសនឹងដាច់ចេញពីសិល្បៈថែមទាំងពលពីមួយចំនួនមើលទៅបាននាងពិតជាចង់ដាច់ចេញពីសិល្បៈមែនហើយបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានស្គាល់បាននឹងជ្រាបពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវមួយចំនួននេះពេលកន្លងទៅបាទរបស់អ្នកនាងចនច័ន្ទលក្ខណាដែលគាត់កំពុងតែមានបញ្ហាផ្សេងៗជាមួយនឹងអ្នកសិល្បៈដូចគ្នាបាទដូចជាអ្នកនាងមេងកែពេជ្រចន្ទាបាទរឿងហែកហួរគ្នាផ្អើលពេញ Facebook និងរឿងលោកអឹមជីវ៉ាកំពុងតែក្តៅគគុកនៅពេលបច្ចុប្បន្ននេះដែលមហាជនជាច្រើនកំពុងតែតាមដានយ៉ាងជោគចិត្តទុកដាក់បាទបន្ទាប់ពីអ្នកនាងចនច័ន្ទលក្ខណាព្រមទាំងលោកហេងឡុងបាទបានប្រឈមមុខបាននឹងធ្វើការប្តឹងចំពោះលោកបាទអឹមជីវ៉ាពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវមួយចំនួនដែរហៅថាជាការបរិហាកេនោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like អ្នកនាងចនច័ន្ទលក្ខណាគឺជាតារាសម្តែងស្រីជើងចាស់និងជាប្រធានសមាគមសិល្បៈករខ្មែរដោយសពថ្ងៃទូបីជាមានវ័យបាទជ្រាលជ្រៅបន្តិចមែនតែអ្នកនាងចនច័ន្ទលក្ខណានៅតែមានទីផ្សារខ្ពស់បាទជាពិសេសអ្នកនាងតែងតែចេញមកមកបំពេញតួនាទីរបស់អ្នកនាងបាទជួយដល់សិល្បករដែលមានជីវភាពបាទខ្វះខាតចាស់ជរាជាដើមក្រៅពីនេះអ្នកនាងចនច័ន្ទលក្ខណាបាទជាមុខជំនួយផ្ទាល់បាទខ្លួនរបស់បាទខ្លួនផងដែរដោយឡែកបាទពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយកាលពីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2019កន្លងទៅបាទអ្នកនាងចនច័ន្ទលក្ខណាបានរៀបរាប់នៅលើបញ្ហាជាច្រើនហើយប្រាប់ថាអ្នកនាងមានគម្រោងដើរចេញពីពិធីសិល្បៈផងដែរនៅក្នុងនោះអ្នកនាងបានរៀបរាប់យ៉ាងលម្អិតដូចនេះថាសម្រាប់ខ្ញុំមិនថ្លៃថ្នូរបើមិនមានគេឈ្មោះល្អមិនមានតម្លៃនិងមិនហ៊ាននិយាយបើសាងភាពថ្លៃថ្នូរឲ្យអ្នកសិល្បៈទេដូច្នេះបើខ្ញុំនឹងដើរចេញឲ្យផុតពីពិភពសិល្បៈនេះដើម្បីកុំឲ្យអ្នកសិល្បៈដូចគ្នាត្រូវគេមើលងាយបើមើលថោកដោយសារតែខ្ញុំប្រកាសបើឈប់ពីការងារសិល្បៈនេះបើជាពេលជាង2ឆ្នាំហើយនៅសល់រូបភាពសម្ដែងកាលពី2ឆ្នាំមុនបាទដែលមិនទាន់បានបញ្ចាំងនឹងផ្សាយហើយបាទរាល់ថ្ងៃនេះខ្ញុំនៅតែធ្វើការងារបាទតាមទួលនីតិនិងមុខងាររបស់ខ្ញុំទេចប់ទួលនីតិបាទគឺខ្ញុំនឹងលាឈប់បាទពីតំណែងបាទជាហើយក៏លាឈប់ពីឈ្មោះសិល្បៈទៀតផងឡើយខ្ញុំបាទមិនថ្លៃថ្នូរតែក៏ខ្ញុំមិនដែរយកប្តីគេដែរបាទទោះបីជាមានឈ្មោះជាស្រីអក្រក់បាទមិនថ្លៃថ្នូរថោកជាបបាទក៏ដែរក៏អត់ដែរបាទធ្វើឲ្យមនុស្សស្រីដូចគ្នាយំស្រែកបាទដោយសារតែខ្ញុំនឹងមានឈឺមានភាពឈឺចាប់នៅក្នុងការបាត់បង់ប្តីសូម្បីតែម្ដងនោះទេស្របពេលដែលបញ្ហានេះអ្នកនាងចនច័ន្ទលក្ខណាបានលើកឡើងយ៉ាងដូចនេះបាទធ្វើឲ្យមហាជនជាច្រើនពិតជាមានការសោកស្ដាយហើយបាទចង់ឲ្យនាងបន្តអាជីពសិល្បៈនេះជាបន្តបន្ទាប់ទៅទៀតបាទនាងលើកឡើងយ៉ាងដូចនេះបន្ទាប់ពីនាងកំពុងតែមានព្យុះភ្លៀងយ៉ាងធំបាទបោកបាក់មកលើនាង
ដែលព្យុះភ្លៀងនោះបើគឺជាព្យុះភ្លៀងធំសម្បើមតែម្ដងបើដែលតែងតែបើវាយប្រហារគ្នាទៅវិញទៅមកជាញឹកជួយហើយជាចុងក្រោយនេះបើរហូតដល់មហាជនជាច្រើនអាចព្យាករបានថាប្រសិនបើនៅតែអាចបន្តអាចនឹងមានបញ្ហាប្តឹងផ្ដាល់ជាបន្តទៀតបើដូចជាអ្នកនាងមេងកៅពីចិនដាបើនៅពេលថ្មីថ្មីនេះបើដែលមានការឌឺដងឡងសម្ដីដាក់គ្នាបើជាមួយនឹងរឿងបញ្ហាប្រាក់រៀលខ្មែររឿងនេះមិនទាន់នឹងចប់ស្រួលបួលផងបើស្រាប់តែរងនៅបើការវាយប្រហារនិងបើផ្ជុះដល់ធំមួយទៀតពីលោកអឹមជីវ៉ាបើដែលជាបើអ្នកសិល្បៈដូចគ្នាហើយក៏ជាតារាសម្ដែងបើដូចនឹងបើអ្នកនាងជន់ច័ន្ទលក្ខណាដែរប៉ុន្តែបើមិនដឹងយ៉ាងម៉េចបើអ្នកទាំងអស់បើគ្នាហេតុអ្វីបើមានលក្ខណៈដូចជាចង់បែកបាក់គ្នាទៅវិញដោយនៅពេលថ្មីថ្មីនេះបើរឿងរ៉ាវប្តឹងផ្ដាល់គ្នាក៏កើតឡើងបើរវាងលោកហេងឡុងនិងលោកអឹមជីវ៉ាបើដែលលោកអឹមជីវ៉ាចង់ស្នើឲ្យលោកហេងឡុងបើផ្ដាល់នៅទិន្នន័យនិងបង្ហាញបើភាពជាក់លាក់ណាមួយពាក់ព័ន្ធជាមួយនឹងថាវិការរបស់សមាគមបើនេះពេលកន្លងទៅដែលសប្បុរសជនជាច្រើនបើបានជួយមកលើសិល្បៈក៏ដូចជាបានសមាគមមួយនេះនៅក្នុងនោះផងដែរបើលោកបានបញ្ជាក់ថាបើខាងសមាគមបើលោកហេងឡុងបើតែងតែជួយចាស់ជូរីពិតមែនតែឲ្យ100 200ដុល្លារបើមីត្រីបើមីមួយកែត្រីខពីយូនិងបើមានអង្គបើមួយបេរួចខ្លួនបាត់ទៅហើយបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ឆ្នែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា